Sporting រងចាំរណាល់ដូត្រឡប់ទៅវិញជីណេជរយៈពេល19ឆ្នាំមកហើយដែលคริស្ទ ியான ូរណាល់ដូបានចាកចេញពីក្លឹបនៅក្នុងប្រទេសប៉តីហ្គាល់ Sporting Lisbon ដោយទទួលរួមជាមួយនឹងក្រុម Manchester United ក៏ប៉ុន្តែពេលនេះមានការបើកចំហឲ្យមានការអវលត្រឡប់ទៅកាន់ក្លឹបចាស់របស់គេវិញខ្សែប្រយុទ្ធវ័យ37ឆ្នាំរកគ្រាប់បាល់បាន24គ្រាប់កាលពីระดับកាលមុនក៏ប៉ុន្តែពេលនេះគេបានប្រឹងប្រែងដើម្បីស្ថិតនៅក្នុងគម្រោងកសាងក្រុមសាជាជ្ជថ្មីក្រុមកダងនាំរបស់គ្រូបង្វឹកថ្មីលោក Erik ten Hag យោងតាមប្រភពព័ត៌មានពីเดសានបានឲ្យដឹងថាក្លឹប មានភាពជាជាក់ថាពួកគេអាចបញ្ចូលបញ្ចូលឲ្យ Cristiano Ronaldo ត្រឡប់ទៅវិញកន្លងមកបម្ដាយរបស់ Cristiano Ronaldo គឺអ្នកស្រី Dolores Alvero បាននិយាយនៅក្នុង Podcast មួយថាគេត្រូវតែត្រឡប់ទៅកាន់ Sporting វិញខ្ញុំបានប្រាប់គេរួចទៅហៅថាកូនប្រុសមុនពេលមកដាច់ស្លាប់មកចង់ឃើញកូនប្រុសត្រឡប់ទៅកាន់ក្រុម Sporting វិញគេក៏បាននិយាយថាចាំមើលសិននិយោជផ្នែកកីឡារបស់ក្រុម Sporting គឺលោក Bruno De Carvalho ក៏បានបង្ហាញចំណាប់អារម្មណ៍នៅក្នុងការនំយកម្ចាស់ពាន Ballon d'Or 5សម័យកាលរូបនេះត្រឡប់ទៅកាន់កន្លែងចាប់ដណ្ដើមអាជីព របស់គេឡើងវិញផងដែរដោយកាវាហូបាននិយាយថាមែនហើយគ្មានអ្វីត្រូវសង្ស័យនោះទេខ្ញុំពេញចិត្តរណាល់ដូនៅក្នុងការបញ្ចប់អាជីពរបស់គេនៅទីណេគាត់គឺជាអ្នកតំណាងឲ្យពិភពលោកគាត់តែងតែនិយាយល្អចំពោះការពេញចិត្តមកលើពួកយើងយើងកំពុងព្យាយាមបង្ហាញលទ្ធភាពដ៏អស្ចារ្យបំផុតសម្រាប់ឲ្យកីឡាករត្រឡប់មកកាន់ក្លឹបវិញយើងធ្វើបានសម្រាប់ណានីហើយយើងនៅរង់ចាំមើលរឿងបែបនេះជិះចរានលើកីឡាករផ្សេងទៀត ណៃម៉ាអាចនឹងមកចំនួនដំណើររបស់រណាល់ដូនៅក្រុម Manchester United ក្លឹបបៃសាចររแมนเชสเตอร์យូណៃតេតក៏ស្ថិតនៅក្នុងពីចចម្មអារម្មណ៍អាចនឹងយកណេម៉ាជូចេញពីក្រុម PSG សម្រាប់ទីផ្សារដោះដូរកីឡាករនេះក៏ជួនពេលដែលក្លឹបធំៗផ្សេងទៀតដូចជាឆែលស៊ីជាដើមក៏ចាប់អារម្មណ៍មកលើកីឡាករសញ្ជាតិប្រេស៊ីលដែលអាចមាន hanger ចំណាយខ្លួនខ្ទង់100លានផោនយ៉ាងណាងាកទៅកាន់ស្ថានភាពនៅក្នុងទឹកដី ultraford តាមរបាយការណ៍ជិតក្រោយបានបញ្ជាក់យ៉ាងច្បាស់ថាក្លឹបអាចនឹងយកតារាឆ្នាំរបស់ក្រុម PSG បានដរាបណាលើត្រាតែគ្រីស្ទ ியான ូរណាល់ដូជាចែងដែលជាបន្តុកថ្លៃពលកម្មដ៏ក្រក្រែលនៅក្នុងទីផ្សារដោះដូរកីឡាករខੰងមុខនេះបាន លោកเจสันនេះបើយើងទៅតាមសារព័ត៌មាន AMC Sport បានចាប់ផ្សាយប្រភពសង្កត់ធ្ងន់ថា Manchester United គឺមិនរោអាននឹងការចៃលุยតែលើកថ្លៃពលកម្មឲ្យ Neymar ជាអស់ឡើយគ្រាន់តែថាមិនអាចបន្តថែមទំហំទឹកប្រាក់ក្រាកកែលមួយតង់ផ្សេងទៀតអំឡុងពេលក្លឹបបានចៃតើលើ Cristiano Ronaldo ម្នាក់រួចទៅហើយដូច្នេះប្រសិនបើ CR7 ត្រូវផ្ទៃចេញទៅកាន់ក្រុមណាមួយនោះវានឹងសល់ចន្លោះដែលអាចមានភេរយឲ្យក្រុម Manchester United អាចចចាយក Neymar ជាអស់មកបំពេញបានគួរឲ្យដឹងផងថា Neymar សិស្សសល់ក ontract រហូតដល់ទៅ5ឆ្នាំជាមួយ នៅក្រុម PSG តែតម្រង់លេងរបស់គេនៅក្នុងរយៈពេលចុងក្រោយនេះបានធ្លាក់ចោលដល់គួរឲ្យកត់សម្គាល់ណាស់មួយក្រោយ Kylian Mbappé បន្តកង់ត្រាថ្មីក៏អាចជាដំណចំនាំឲ្យកីឡាករថមថមផ្សេងទៀតមើងចង់បន្តនៅទីនោះជាក់ស្ដែងដូចជាតារាបាល់ទាត់សញ្ជាតិប្រេស៊ីលនេះជាដើម ជ៊ុនតូជោគជ័យនៅក្នុងយុទ្ធសាសមិនចៃលុយខ្សែបងកងជ៊ុនតូនិងសម្ raiz ការនោមជលម្ដងទាំងពីរនៅដារាឆ្នាំនៅលើទីផ្សារដោដកីឡាករនេះពលគឺមានទាំងដំណែងខ្សែបម្រើនិងខ្សែប្រយុទ្ធហើយមិនចាំបាច់ចាយលុយសម្បីតែមួយខ្សែនៅក្នុងការផ្ទៃជូលក្រុមដែដឹកនាំដោយលោក Aligri ដែលជាអ្នកຈັດការទូទៅកំពុងស្ថិតលើការជជែកចងក្រៅជាមួយនឹងភាកីពូតប៉កបាននិង Angel Di Maria គឺស័ក្តិសមតែជាកីឡាករគ្មានតម្លៃខ្លួនហើយលោករៀងបានហៅច្បាស់ច្បាស់អំពីຈັດចង់ទៅទៅជួមជាមួយនឹងក្រុមខ្សែបងកងជ៊ុនតូនៅក្នុងទឹកដីអ៊ីតាលីលោករូម៉ាណូបានចេះភាសាថែ បេបបានឈិនដលភីរយខ្ពួរប្រងនឹងសម្ដែងឲ្យជំវិញការនាំជុលកីឡាករសញ្ជាតិបារាំងនិងសញ្ជាតិអសង្ទិននៅក្នុងពេលតែមួយគួរឲ្យដឹងផងថាខ្សែបម្រើវ័យ29ឆ្នាំអឌិតតកាលធ្លាប់ចៃពេលឲ្យក្រុមជូវិនទូមួយសារហើយកាលនោះគឺចន្លោះឆ្នាំ2012ដល់2016ហើយជោគជ័យគួរសម្ដាយបង្ហាញខ្លួន177ប្រកួតរកបាន34គ្រាប់និងអាស៊ី40លើកបន្ទាប់មកចែកចេញទៅកាន់ក្រុម Manchester United នៅក្នុងតម្លាយបំបីកំណត្រាឥឡូវនេះសែបង្កងជូវិនទូត្រៀមប្រយុទ្ធស័កមន្តច ឯកមានជម្រើសក្លឹបធំផ្សេងទៀតក្រៅពីជូវិនទុសនោះគឺបាស្អេឡូណាតែយ៉ាងណាដំណឹងចុងក្រោយគឺគេលែងរងចាំក្រុមបាស្អេឡូណាទៀតហើយពលគឺនឹងទៅចូលរួមជាមួយនឹងក្រុមជូវិនទុសនៅក្នុងពេលឆាប់ៗខាងមុខនេះ ដើម្បីរើសសាររណាល់ដូ Manchester United ចង់តែងតាំងគេជាប្រធានក្រុមបបិសាយក្រុម Manchester United គឺមិនចង់ឲ្យខ្សែប្រយុទ្ធ Cristiano Ronaldo ចាចេញនោះទេនៅក្នុងរដូវកាលដ៏ដូចកីឡាករនេះបទបាយជារូបគេនៅក្នុងក ontract ត្រឹមតែ1ឆ្នាំទៀតក៏ដោយមានក្លឹបជាច្រើនកំពុងចោលចាជាមួយនឹង Cristiano Ronaldo ដូចជាបយុនមេនេតតៅខៀវ Chelsea និងក្រុម Inter Miami របស់ David Beckham ជាដើមតែយ៉ាងណាក៏ដោយក្រុមបបិសាយក្រុម Manchester United ហាក់ដូចជាមិនមានចេតនាដើម្បីលក់កីឡាករវ័យ37ឆ្នាំនេះឡើយផ្ទុយទៅវិញពួកគេគឺកំពុងតែរកវិធីដើម្បីចងជើង អូវេដិតដារាររបស់ក្រុមរៀលម៉ាត្រីតនេះទៅវិញដើម្បីកម្អួតក្លឹបដតីអាចជក់បាននៅក្នុងនោះក្រុមរបស់លោកអេរីតទិនហាក់ក៏មានក្រុមចង់ដំណើរគ្រីស្ទៀណូរណាល់ដូធ្វើជាប្រធានក្រុមនៅក្នុងរដូវកាលថ្មីនេះខាងមុខទៀតម្ចាស់ឲ្យលេខ7រកបាន24គ្រាប់ឲ្យក្រុមបៃសាចក្រហមកាលពីរដូវកាលចាស់ក៏ប៉ុន្តែសក្តានៃដែលក្រុមមួយនេះគឺมันទទួលបានចំណាត់ថ្នាក់ top 4នៅក្នុងលីកកំពូលរបស់អង់គ្លេសហើយរដូវកាលក្រោយគេបានត្រឹមតែលេងពានរង្វាន់អឺរ៉ុបលីកតេប៉ុណោះ ហាឡានចង់បានផ្ទេររបស់ពូលប៉កបាខ្សែប្រយុទ្ធចំនួនថ្មីរបស់ក្រុម Manchester City គឺកីឡាករ Erling Haaland ត្រូវបាននិយាយកថាបានចាប់អារម្មណ៍នៅក្នុងការផ្លាស់លំនៅឋានទីមុនរបស់កីឡាករពូលប៉កបាដែលស្ថិតនៅក្នុងទីក្រុង Manchester ជាការពេលនេះកីឡាករវ័យ21ឆ្នាំខាងលើគឺបានសម្រេចចិត្តចែកចេញពីក្រុម Borussia Dortmund ដើម្បីទៅចូលរួមជាមួយនឹងក្រុម Manchester City កាលពីពេលថ្មីថ្មីនេះបន្ទាប់ពីរូបគេបានបង្ហាញតម្រងលេខល្អខ្លាំងនៅលើទឹកដីអាលម៉ង់តាមប្រជាការរកក្ល្បាល់86គ្រាប់នៅក្នុងចំណោមបង្ហាញខ្លួន89ប្រកួតហើយរូបគេក៏ត្រូវ project កំពុងតែល្អជាងគេម្នាក់នៅលើពិភពលោកផងដែរក្រុមមកដល់ក្រុម Manchester City ភ្លាមបើតាមការជ접ផ្សាយរបស់ Gazet Gala Desand បានលើកឡើងថា Haaland គឺកំពុងតែសម្លឹងខើញផ្ទះដដឋមួយដែលមានបន្ត وب 5បន្ត وب ដែលជាផ្ទះរបស់ Paul Pogba ធ្លាប់រស់នៅក្នុងអំឡុងពេលលេងឲ្យក្រុម Manchester United ផ្ទះដដឋមួយនេះត្រូវបានគេរំពឹងថា Pogba នឹងលក់នៅក្នុងតម្លៃប្រមាណជា3លានផោនឬប្រមាណជា3.6លានដុល្លារចង់បោកឬក៏ព្រលៀនបានគ្រប់ប្រភេទចង់ជ្រលក់ ឬក៏ប្រឡាក់ជាមួយនឹងសាច់ប៉ុន្តែត្រីស្រស់គ្រប់ប្រភេទពីទឹកបុកអังกฤษខ្មែរដែលមានរសជាតិឆ្ងាញ់ពិសាទំនាក់ទំនងជឿដំនឹងរាយទូទាត់ប្រទេសកម្ពុជា089882888 0696353និង43ទឹកបុកអังกฤษខ្មែរគណត្រូលផលិតផលខ្មែរថៃសេតិកាជីត មកដឹងអំពីប្រពុលកម្មរបស់ Gareth Bale នៅក្នុងក្របខណ្ឌនៃលីកកម្ពូលអាមេរិកខ្សែប្រយុទ្ធ Gareth Bale បានផ្លាស់ទៅលេងឲ្យក្រុម Los Angeles FC ហើយក្រោយពីរូបគេផុតក ontract <imitation> ជាមួយនឹងក្រុម Real Madrid ខ្សែប្រយុទ្ធដែលរកបាន20លានដុល្លារនៅក្នុងមួយឆ្នាំនៅក្នុងក្រុមអធិរាជស Real Madrid នេះគឺនឹងទៅលេងនៅក្នុងសហរដ្ឋអាមេរិកដោយទទួលបានតម្លៃខ្លួនមិនជាខ្ពស់ប៉ុន្មានទេប្រភពជិតស្និទ្ធនឹងក្លឹប LA Galaxy បានឲ្យដឹងថា Bale ទទួលបានតម្លៃពលកម្មប្រមាណជា1.6លានប៉ោនតែប៉ុណ្ណោះនៅក្នុងមួយឆ្នាំយ៉ាងណាមិញក៏មិនតន់ដឹងមូលហេតុថា Harry Way បានជាកីឡាករជ និយាយឲ្យត្រឹមនេះសម្រាប់ចិត្តមកលេងនៅក្នុងលីកកំពូលរបស់សហរដ្ឋអាមេរិកស្របពេលដែលក្លឹបធំៗជាច្រើននៅអឺរ៉ុបចង់បានរូបគេផងដែរបើធៀបជាមួយនឹងកីឡាករដតទីទៀតដែលធ្លាប់ផ្លាស់ពីទ្វីបអឺរ៉ុបមកលេងនៅក្នុងសហរដ្ឋអាមេរិកនោះគឺខ្សែប្រយុទ្ធ கிர េតបែលមៀនតម្លៃខ្លួនធៀបជាងគេណាជាស្ដែងលូរ៉ែនសូអ៊ីនសេញ៉ាដែលផ្ទេរចេញពីក្រុមណាប៉ូលីទៅលេងឲ្យក្រុមតូរ៉ុនតូ FC ទទួលបានថ្លៃពលកម្មរហូតដល់12.42លានប៉ោនហើយនៅក្នុងមួយឆ្នាំស្របពេលដែលហ្ស la galaxy រៀលម៉ាត្រីតបន្តកុងត្រាអូដេរ៉ារបស់ខ្លួនព្រោះខ្លាចលីវើពូលឆក់បាត់រៀលម៉ាត្រីតត្រូវបានគារេកថាគំងមានបំណងចង់បន្តកុងត្រាថ្មីបន្ថែមទៀតជូនដារ៉ាឆ្នាំរបស់ខ្លួនបន្តពីទទួលបានដំណឹងថាហងក្រមលីវើពូលគំងតែស្វែងរកលទ្ធភាពនៅក្នុងការចរចាហត្ថលេខាលើរូបគេនៅក្នុងទីផ្សារដ៏ដូចកីឡាករនេះជាស្ដែងកីឡាករដ៏ក្លឹបរៀលម៉ាត្រីតដែលជូនកុងត្រាថ្មីនោះគឺខ្សែប្រយុទ្ធរ៉ូទ្រីโกបន្តពីគេបានខ្លាចជាសមាជិកដ៏សំខាន់បំផុតម្នាក់របស់ក្រុមអំឡុងរដូវកាល ទីបាន9គ្រាប់នឹងអាស៊ីដលើកផងដែរពីការបង្ហាញខ្លួន49ប្រគួតយ៉ាងណាបើយើងទៅតាមប្របាយការចប់ផ្សាយនៅក្នុងពេលថ្មីថ្មីនេះបានបង្ហាញថាលីវើពូលបានកំណត់យកខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរូបនេះគឺជាកូនដៅដំមួយរបស់ខ្លួនដើម្បីមកចំនួនដំណើររបស់សាទឌីអូម៉ាណេដែលបានផ្ទេតទៅកាន់ក្រុមបៃតងមេនេតែទោះបីជាយ៉ាងនេះក្តីអ្នកសំព័ន្នមានអេក្រង់គូណូគឺបានបង្ហាញឲ្យដឹងថាក្លឹបរៀលម៉ាឌ្រីតបានញ្ញានិងរិះសាຕົករ៉ូត្រីហ្គោឲ្យស្ម័ណនៅជាមួយនឹងក្លឹបបន្តទៀតហើយ របស់គេគឺនឹងត្រូវបញ្ចប់ត្រឹមឆ្នាំ2025 ស្វារេសចិត្តរកបានក្លឹបថ្មីហើយអេឌីតខ្សែប្រយុទ្ធឆ្នាំរបស់ក្រុមហងក្រុមលីវើពូលនិងបាស្អេឡូណាគឺកីឡាករលូវីសស្វារេសត្រូវបានគិរីកាត់ថាកំពុងខាត់ចិត្តនៅក្នុងការផ្ទេតកាន់ក្លឹបថ្មីមួយផ្សេងទៀតហើយបន្ទាប់ពីក ontratt របស់គេជាមួយនឹងក្រុមអាទ្លេទីកូម៉ាឌ្រីតនឹងត្រូវផុតកំណត់ជាស្ដែងនេះបើជឹងទៅតាមប្រភពពី Model Deportivo បានអះអង្ការ River Plate របស់ក្រុមអាសង់ទីននិងខ្លាំងជាគោលដៅបន្ទាប់របស់កីឡាករសញ្ជាតិអ៊ុយរ៉ាកៃរូបនេះស្របពេលដែលរបាយការណ៍ជាច្រើនទៀតបានចប់ផ្សាយថាការផ្ទ បានបាន mention ទៀតថា Club River Plate ហាប់3ដូចជាមិនទទួលបានចម្លាយពី Lewis Suarez នៅឡៃទេនៅពេលដែលគេបានជួយរួមជាមួយនឹង सैफ Fabregas និង Lee Anel Messi <laughs> ដើម្បីអបអសាតូខួប35ឆ្នាំរបស់ខ្សែប្រយុទ្ធឆ្នាំរបស់ក្រុម PSG គួរឲ្យដឹងផងថា Suarez នៅតែបន្តជាបាល់របូសជង្គង់របស់គេក៏ប៉ុន្តែ Masello Galardo ដូចជាគ្រូបង្វឹករបស់ក្រុម River Plate ហាប់3ដូចជាមិនបានខ្វល់ខ្វាយចំពោះបញ្ហានេះឡើយដោយលោកបានមើលឃើញថាខ្សែប្រយុទ្ធក្រុមនេះនៅតែមានគុណភាពហើយអាចជាកីឡាករដ៏ឆ្នាំបំផុតម្នាក់សម្រាប់ក្រុមរបស់លោក Mane សម្បល់ក្រុមតាមមានបេដងមីជាមួយនឹងការផ្លាស់ប្ដូរត្រូវការទំនុំថ្មីនៅក្នុងទឹកដីនៃប្រទេសអាលម៉ង់គឺក្លឹបបយុន Mane សម្រាប់ខ្សែប្រយុទ្ធសញ្ជាតិសេនីហ្គាល់ Sadio Mane លើកថាអាចទទួលបានប្រាក់ប៉ុលកម្មប្រហែលជា20លានអឺរ៉ូនៅក្នុងមួយឆ្នាំឬកាត់កងទៅគឺនឹងទទួលប្រហែលជា38.50000អឺរ៉ូនៅក្នុងមួយសប្ដានេះបីជុងទៅតាមសារព័ត៌មាន Biel បានចុះផ្សាយក្រុមប្រាក់ប៉ុលកម្មដ៏ក្រាស់ក្រែលត្រូវបានគេជឿជាក់ថានឹងមិនបានជួយឲ្យ Mane អាចបន្តភាពស៊ីវិល័យនៅក្នុងជីវិតរបស់គេឬទទួលទ្រពស ដែលរដ្ឋបាល់ទាត់ជាសាអាហ្វ្រិកម្នាក់នេះគឺមានតេបបន្ថែមផែនការជួយដល់អ្នកខ្វះខាតនៅអេសរុកកំណើតពិសេសគឺពងរៀបការអភិវឌ្ឍភូមិដល់កំសត់បំបាលីជាទីកន្លែងកំណើតរបស់ខ្លួនបច្ចុប្បន្នម៉ាណេមានវ័យ30ឆ្នាំតទៅគឺបានផ្ដាល់ទៅឲ្យអ្នកស្រុកនៅអេប្រតិសិននីកាល់រហូតដល់មានលេខស្នាមថាគឺជាបរិសសម្បត្តិខ្មៅបៃដងមីក្នុងនោះរឿងបីយ៉ាងដែលគេបានធ្វើដូចជា1ជួយសាងសង់សាលារៀនអ្នកភូមិផងរបស់ម៉ាណេគឺស័កសងតតែស្ថិតនៅក្នុងជីវភាពខ្វះខាតរស់ ចំណេះដឹងដល់គមីងៗក៏គ្មានផងតែមកទល់ប៉ុន្មានឆ្នាំចុងក្រោយនេះប៉ាម៉ាលីបានប្រែក្លាយទៅជាភូមិដ៏អភិវឌ្ឍន៍មួយហើយវាបានកើតចេញពីទឹកចិត្តនៃការចំណាយរាប់សាប់លានដុល្លាររបស់កីឡាករដែលមិនព្រិចកំណត់រូបណេម៉ាណេបានចាយទឹកលុយអស់ចំនួន250ពាន់ដុល្លារនៅក្នុងការសាងសង់សាលារៀនហើយសាសនឧស្សាហ៍នៅទីនោះអាចចូលទទួលបានការក្រេបយកចំណេះដឹងដោយអត់កត់ថ្លៃហើយតាមទៀងទទួលបានការប្រកួតប្រកងសំភារៈសិក្សាមានកុំព្យូទ័រសម្លៀកបំពាក់ពលគឺកីឡាកររបស់ក្រុមបច្ចេកម៉ ឯកសាររៀនសូត្រព្រោះអតីតកាលរបស់គេធ្លាប់បានបញ្ជាក់ថាគេគ្មានលទ្ធភាពទទួលបានការសិក្សានៅទីនោះឡើយហើយបើគ្មានបាល់ទាត់គឺជីវិតរបស់គេស្មោះសូនដូច្នេះហើយគេនឹងយកលุยដែលទទួលបានពីបាល់ទាត់មកផ្សាយភ័យចិត្តរំលឹកចំណេះដឹងដល់ក្មេងៗចំនួនក្រោយទី2 Samsung មន្តីពេទវិជាលើកទី1ដែលតំបានដាច់ស្រយ៉ាលនោះគឺមានមន្តីពេទទទួលបានការព្យាបាលត្រឹមត្រូវហើយសមត្ថភាពនេះក៏ក៏ចេញពីទឹកចិត្តរបស់ម៉ាណេដូចគ្នាដោយបានចាយលុយអស់ជាក្រឡាស់លានដុល្លារសហរដ្ឋអាមេរិកកិត្តលើការសង្សងមន្តីពេទនោះ ថ្ងៃនឹងជួយដល់អ្នកខ្វះខាតនៅទូទាំងតំបន់ច្រានជាង30ភូមិអគារដែលបានបញ្ចប់ការសង់សងការពីប្រហែលឆ្នាំមុនក៏នៅតែទទួលបានការអភិវឌ្ឍជាបន្តបន្ទាប់ហើយសប្តាហ៍ថ្មីមានបន្តពីគ្រួយបលសេវាថែទាំសម្ភពនិងប៉ារិការតនសាហើយការពីឆ្នាំ2020មកនេះក៏បាននយោបាយប្រតក័ន្សាព័ត៌មានដេកាឌៀនថាខ្ញុំចាំបានការប្អូនស្រីរបស់ខ្ញុំកើតគឺ ក <Sess> ៏ផ្ទះព្រោះភូមិយើងគឺអនមានពេលនោះទេដូច្នេះខ្ញុំយល់អំពីស្ថានភាពដ៏លំបាកនេះលើអ្នកភូមិរបស់គ្នាអញ្ចឹងតើបខ្ញុំសម្រាប់ຈັດសាងសង់មន្ទីរពេទ្យមួយក្នុងឡាងដើម្បីប្រដឹកដៃសង្គមដល់ការរស់នៅនិងចង់ក្រោយគេនោះគឺ ជួយមួយគ្រួសារ730000រៀលនៅក្នុងមួយខែក្រៅតែពីផ្ដល់សេវាកម្មអ៊ីតក្តៃចរន្តទៀតសោតម៉ាណេក៏បានជួយដល់គ្រួសារដែលខ្វះខាតខ្លាំងនៅប្រាឧបត្ថម្ភមួយខែប្រហែលជា75ដុល្លារឬ300000រៀលខ្មែរលើពីនេះទៅទៀតក៏បានសហការជាមួយនឹងក្រុមហ៊ុនធំធំដូចជា Orange ឲ្យជួយផ្គត់ផ្គង់សេវាអ៊ីនធឺណិតលបឿនលឿន 4G ដល់ប្រជាជននៅក្នុងតំបន់ហើយថ្មីថ្មីនេះក៏ទើបតែសម្ព ූර් ដាក់ឲ្យប្រះប្រះនៅស្ថានីយ៍ប្រេងអន្តរជាតិមួយកន្លែងផ្សេងទៀតទាំងនេះគ្រាន់តែជាទឹកចិត្តមួយផ្នែក mané បានបដិជូនតែបំណោះគេក៏បានធ្វើរឿងសបរសធជាច្រើនទៀតផងដែរ CEO របស់ក្រុម Manchester City ថា Real Madrid ឈ្នះដោយសារតែសម្ណាងតែបំណោះនាយកប្រតិបត្តិឬ CEO នៃក្រុម Manchester City គឺលោក Foran Sarriano បានបង្ហាញការជឿជាក់អំពីក្លឹបដែលលេងឈ្នះទាំងសម្ណាងនៅក្នុងពានរង្វាន់អឺរ៉ុប UEFA Champions League រដូវកាលចាស់2021-2022នោះគឺក្លឹប Real Madrid ដែរ CEOV 55ឆ្នាំសង្កត់ធ្ងន់ថាក្លបជើងឯកគឺអតសកម្មអាចលេងឈ្នះក្លបនៅក្នុងប្រទេសអង់គ្លេសនៅក្លបបារាំងកាលពីវ័យមុនៗមកគន្លងនេះទេគួរបញ្ជាក់ផងថាក្លបអេស្ប៉ាញបានយកឈ្នះក្រុមលីវើពូលនៅក្នុងវគ្គផ្តាច់ព្រ័ត្រ1-0តបតបដោយរង្ការវិសរងនឹងការគ្រប់គ្រងបាល់ល្អជាងពីសំណាក់ក្រុមដែលដកនំដោយលោក Jorgen Klopp ក៏ដោយសូរីយ៉ាណូគឺបាននិយាយថាមនុស្សជាច្រើនកំពុងជជែកអំពីឥទ្ធិពលជោគជ័យរបស់ក្រុមរៀលម៉ាឌ្រីតនៅក្នុងការប្រកួតឆ ampions league ហើយខ្ញុំគិតថាដោយសារតែសំណាងលេងលំមួយផ្នែកទេសម្រាប់ជ័យជំនះដែលពួកគេឈ្នះដល់រដូវកាលនេះក៏ តែអ្នកអាចនិយាយបានថាក្លឹបមួយនេះគឺសាសំតតែចាញ់ច្រើនជាងឈ្នះពលគឺលេងទល់ជាមួយនឹងក្រុម PSG, Chelsea, Manchester City ឬក៏ Liverpool ក៏ដោយ Champions League មិនមែនជាកុលដៅចម្បងរបស់យើងនោះទេមូលហេតុព្រោះការលេងពីរង្វាន់មួយនេះគឺវាលេឡំតទៅនឹងសំនាងមានចំនួនប្រកួតតិចដោយឆន្ទៈយើងគឺក្លឹបដែលនឹងឈ្នះលីកកំពូលគឺតាំងតតែជាក្លឹបខ្លាំងហើយទាំងនេះគឺជាវ័យដែលយើងកំពុងតែរស់នៅជាមួយវាគួររំលឹកផងដែរថារដូវកលចាស់នៅក្នុងក្របខ័ណ្ឌ Premier League អីនោះ Manchester City បានឈ្នះក្រុមហងក្រុមត្រឹមតែមួយបន្ទុកគាត់ក្រោយឆ្លង សភា38ប្រកួតនៅក្នុងពានរង្វាន់នៃលីកកម្ពុជាអង់គ្លេស វិសាខាបានតតឈ្នះនៅក្នុងការប្រកួតទី2ក្នុងពូលវិសាខាឈ្នះនៅក្រុមតារាងនៃពូល G នៃពានរង្វាន់ AFC Cup 2022ក្រៅឈ្នះបាលី United 5-2នៅក្នុងការប្រកួតលើកទី2នៅក្នុងពូលកាលពីថ្ងៃច័ន្ទទី27ខែមិថុនាកន្លងទៅក្រុមម្ចាស់ផ្ទះបាលីរកគ្រាប់បាល់បានមុនហើយបន្តមកវិសាខាក៏បានវាយបកយកឈ្នះវិញសរុបការប្រកួតទាំងពីរលើកគឺវិសាខាមាន6ពិន្ទុដោយការប្រកួតចុងក្រោយគឺនៅថ្ងៃទី30ខែមិថុនាពួកគេត្រូវបាច់ជាមួយនឹងក្រុមមកពីម៉ាឡេស៊ីខេដាព្រួយដឹងផងថាទាំង តាមក្រមរបស់ក្រមវិសាខាគឺរកបានដោយកីឡាករ Polo Victor នៅក្នុងនីតិទី17និង63 Oxsvan នៅក្នុងនីតិទី45និង88និង Lichigon នៅក្នុងនីតិទី55